ត្រូវធ្វើម៉េចតោះអញ្ចឹងវារៀងមើលអត់សូវច្បាស់ដោយសារ slide យើងណាអញ្ចឹងយើងអាចមើលនេះទៅអញ្ចឹងខ្ញុំត្រូវធ្វើអីគេខ្ញុំត្រូវធ្វើបង្កើត column បន្តទៀតដោយសារយើងអាចបានរកអីគេសប្តាហ៍មុនយើងរកដល់នេះណានេះដល់តម្រូវការប្រចាំថ្ងៃនេះតែនឹងតន់ទេតន់ណាបាទអញ្ចឹងលឿនទេអញ្ចឹងខ្ញុំត្រូវការថែមមួយទៀតតាក់ទងមួយអីគេខ្ញុំបង្កើតជា2ទៀតអញ្ចឹង2ទៀតវាមានអីគេតម្លៃឯកតាជាមួយនឹងតម្លៃសរុបអញ្ចឹងតម្លៃឯកតានេះគឺយើងបានពីណាតម្លៃឯកតានេះគឺយើងបានពីกระดาษនេះអត់មានពណ៌លឿងទេណានេះតែមានតែសេលេខកូដទេណា AE 64120នេះអញ្ចឹងយើងអាចមកយើងមើលមកនៅក្នុងនេះវាជាអីគេអញ្ចឹងយើងត្រូវមើលឯកតាវាអញ្ចឹងខ្ញុំលុបអានេះចោលបាទអញ្ចឹងឯកតាឥតប្រហោងតម្លៃវាជារាយគិតប៉ុន្មានអញ្ចឹងខ្ញុំដាក់ជាដុល្លារឲ្យចុះឲ្យស្រួលមើលឥតប្រហោងឯកតាជាដុំអញ្ចឹងប៉ុន្មាន 0.05 អញ្ចឹងខ្ញុំវាយ 0.05 មកឥតតានប៉ុន្មាន 0.05 ដែរបាយអូប៉ុន្មានមើលกระดาษឆ្លើយ60អីអត់ដឹងនៅណាផងអពលកម្ម 3.5 លើ 7 9សិនលាយ15អញ្ចឹងយកមកវាយនៅចូលនៅក្នុងហ្នឹងណាបាយអប៉ុន្មានបាយអគិតជាគីបមួយគីបប៉ុន្មាន60អញ្ចឹងយើងពលកម្ម 4.0 លើ 7 ប៉ុន្មាន10ដុល្លារបើសិនលាយ15ណាចូលតាន់ព្រុសប៉ុន្មាន3ដុល្លារចូលតាន់ PA ក្នុងផ្ទះ5ពលកម្ម9ណាបាយអ60ចឹងខ្ញុំវាយ60ពលកម្ម10ដុល្លារវាយ10ដុល្លារមិនសិនលាយ5 10ចឹងចូលតាន់ព្រុសចូលតាន់ព្រុសនឹងអីគេបានបាននេះ3ដុល្លារតមក PA ខាងក្រៅបាន6តមកពលកម្ម9អញ្ចឹងមិនដែលយើងវាយពលកម្មនឹងចូលហើយអញ្ចឹងតម្លៃសរុបគឺយើងត្រូវអីគេអញ្ចឹងតម្លៃសរុបយើងអាចស្មើនឹងតម្រូវការអីតម្រូវការសរុបគុណនឹងតម្លៃឯកតាណាចុះបើមួយទៀតខ្ញុំអត់ចង់បានហ្នឹងខ្ញុំចង់បានអីផ្សេងអាចបានអត់អាចធ្វើមិនបានអញ្ចឹងបើសិនជាយើងអត់ចង់អញ្ចឹងគឺយើងអាចអីគេស្មើនឹងតម្រូវការប្រចាំថ្ងៃគុណឲ្យរយៈពេលគុណឲ្យឯកតម្លៃឯកតាបានអត់បាទបានដូចគ្នាអញ្ចឹងចម្លើយវាត្រូវតែដូចគ្នាណាមិនចម្លើយចេញខុសទេណាអញ្ចឹងយើងបានអញ្ចឹងយើងអាចគ្រាន់តែ double click ឡើងនេះមកគឺចម្លើយវាឲ្យអូតូម៉ាទិកហើយណាអញ្ចឹងយើងអាចចង់ឆ្ងល់នេះយើងអាចមើលទៅណាអញ្ចឹងយើងបានអីគេតម្លៃសរុបអញ្ចឹងចេញពីបានតម្លៃសរុបនេះគឺយើងអីគេយើងបែកវាមកយើងខ្ញុំទាញជា3កឡោនទៀតអញ្ចឹងខ្ញុំបែកមិនអញ្ចឹងខ្ញុំលុបចោលខ្ញុំបែកថាតម្លៃនេះគឺខ្ញុំ M នេះតាំងដោយ material L នេះតាំងដោយ labor E នេះតាំងដោយអីគេគ្រឿងចក្រណា equipment បាទអញ្ចឹងតាមមកអញ្ចឹងជា material អញ្ចឹងខ្ញុំត្រូវដឹងថាស្អីគេជា material អញ្ចឹងខ្ញុំអាចបិទអីគេខ្ញុំអាចបិទកន្លែងនេះចោលក៏បានដែរដើម្បីឲ្យយើងស្រួលមើលណាអញ្ចឹង right click ខ្ញុំហាយចោលអញ្ចឹងជា material អញ្ចឹងអានេះដុំឥដ្ឋនេះវាជាអីគេជា material អញ្ចឹងយើងស្មើតម្លៃ material មកអានេះវាអត់តាន់វាជា material ដែរខ្ញុំដាក់នៅខាង material មកអូ labor ខ្ញុំស្មើតម្លៃ labor មកអានេះជាអីគេជាគ្រឿងចក្រយើងស្មើអញ្ចឹងមកអញ្ចឹង by o នេះវាជាអីគេ material អានេះពលកម្មវាជា labor ម៉ាស៊ីនលាយវាជា equipment អញ្ចឹងយើងគ្រាន់តែស្មើអញ្ចឹងមកចូលតាន់ព្រុសអានេះក៏ស្មើ material ដែរអានេះវាជា labor យើងស្មើក្នុងកឡោន labor មក equip សំទោស by o នេះគឺជា material ចាអានេះវាជាពលកម្មយើងគ្រាន់ស្មើវាមកណា អាហ្នឹងយើងដូចយើង sort list អញ្ចឹងណាថាតម្លៃវាមិនងាយងាយណាចឹងសោះណាចាំតិចអញ្ចឹងបន្ទាប់មកខ្ញុំអីគេខ្ញុំចង់បានតម្លៃរួមអញ្ចឹងខ្ញុំគ្រាន់តែ select ឡើងនេះខ្ញុំទុកពី cell នេះចេញដើម្បីខ្ញុំបាននេះ align នេះអញ្ចឹងខ្ញុំបានអានេះខ្ញុំចង់អីគេខ្ញុំបូកសរុបជួននេះតម្លៃសរុបខ្ញុំគ្រាន់តែចុចលើពាក្យថា auto sum ណានេះអឺមិនពាក្យ sum ទេ auto sum នេះសញ្ញានេះណាអញ្ចឹងខ្ញុំចុចអាហ្នឹងប៉ុបគឺវាបូកឲ្យ select ឲ្យអញ្ចឹង select មកគឺត្រូវអ្វីខ្ញុំចង់បានហើយពេលយើង select យើងមើលណាពេលយើងចុចរូបមន្តគឺវា select អាតម្លៃហ្នឹងឲ្យយើងស្រួលតែបើសិនជាយើងអត់ចង់ select រូបមន្តទេដល់ខ្ញុំ enter ណាតោះមកខ្ញុំចង់ស្មើខ្ញុំចង់សរសេរគេសេរូបមន្តខ្ញុំវាយស្មើយើងដឹងហើយផលបូកនៅក្នុង Excel យើងប្រើរូបមន្តសាំណាអញ្ចឹងខ្ញុំអាចបើកវងកញ្ចក់តោះមកខ្ញុំចង់បានចង់ឲ្យវាបូកធម្មតាខ្ញុំគ្រាន់តែ select តំណឹងមកណាតោះនេះហើយយើង select យើងមើលឧទាហរណ៍យើង select ខ្វះចេះមួយចុះខ្ញុំបិទវងកញ្ចក់អញ្ចឹងខ្ញុំ enter អញ្ចឹងណាតោះមកខ្ញុំអូសរូបមន្តនេះអញ្ចឹងយើងឃើញហើយតម្លៃហ្នឹងវាមិនតម្លៃមិនអញ្ចឹងដើម្បីយើងផ្ទៀងផ្ទាត់អានេះខ្ញុំដាក់ពណ៌ផ្សេងណាអញ្ចឹងយើងចង់បាននេះគេអឺតម្លៃនេះអញ្ចឹងយើងមើលណាអញ្ចឹងខ្ញុំដាក់ពណ៌នេះឲ្យដិតអញ្ចឹងយើងមើលតើតម្លៃសរុបនេះជាមួយនឹងអាយើងបូកនេះ material labor equipment ដែលយើងប្រើរូបមន្តបូកមិញណាតើវាត្រូវអត់អញ្ចឹងយើងគ្រាន់តែ select 3ហ្នឹងមកហើយយើងមើលតម្លៃលេខយើងអាចមើលនៅណានៅក្រោមនេះដើម្បីផ្ទៀងផ្ទាត់ណាអញ្ចឹងយើងឃើញតម្លៃលេខនេះឃើញតែ1746ទេអញ្ចឹងមានន័យថាបាត់វាអត់ត្រូវ total អាហ្នឹងកន្លែងគេផ្ទៀងផ្ទាត់តនេះគេបូកសាំនេះគេផ្ទៀងផ្ទាត់អញ្ចឹងមានន័យថាកន្លែងណាមួយយើង error ហើយតោះមកយើងចូលមកមើលនេះវិញយើង scroll មើលថាអូកន្លែងនេះភ្លេចឃើញទេអញ្ចឹងយើងគ្រាន់តែទាញអញ្ចឹងមកហើយយើងអូសរូបមន្តឲ្យត្រូវវិញមកណាព្រោះខ្ញុំដឹងថារូបមន្តគោលខ្ញុំសរសេរមិញកន្លែងនេះតោះណាអញ្ចឹងតែខុសមួយខុសទាំងអស់ហើយអញ្ចឹងយើងគ្រាន់ select ភាសាទៀតចង់ដឹងវាត្រូវអត់អញ្ចឹងនៅ Excel អញ្ចឹងយើងចង់ឧទាហរណ៍មានតម្លៃលេខមានអីអញ្ចឹងយើងចង់អីគេយើងចង់បានបូកមិនបាច់ចាំបាច់ប្រើរូបមន្តអីយើងគ្រាន់ select ប៉ុណ្ណឹងមកតម្លៃវានឹងបង្ហាញឲ្យនៅក្រោមនេះអញ្ចឹងយើងខ្ញុំស៊ូមឲ្យមើលអញ្ចឹងតម្លៃលេខហ្នឹងប៉ុន្មាន2216អញ្ចឹងអាតម្លៃយើងបូកអានេះក៏2216ដែរអញ្ចឹងមានន័យថាទិន្នន័យដែលយើងទាញយកមក separate តាក់ទងមួយ material labor ជាមួយនឹង equipment ហ្នឹងគឺវាអត់ខុសទេឬក៏អត់ច្រឡំឡើយណាទេស្រាប់តែយើងទាញមកស្រាប់តែយើងភ្លេចអ្នកខ្លះគាត់មិនទាញពីលើចុះក្រោមទេគាត់ទាញតាមតែគាត់ចង់អញ្ចឹងណាស្រាប់ទាញគាត់ភ្លេចអានេះមួយឧទាហរណ៍ភ្លេចតែ5ដុល្លារកន្ទុយទេហើយអញ្ចឹងគាត់មកបូកចេះលោកគ្រូប្រាប់ថាគ្រូប្រាប់ថាខុសកន្ទុយតិចតួចអីទេកុំខុសហើយហ្នឹង5ដុល្លារណាអញ្ចឹងគ្រាន់តែការងារប៉ុណ្ណឹងយើងបូកទៅខ្វះ5ដុល្លារចុះបើឧទាហរណ៍តែការងារនឹងច្រើនស្រាប់យើងសង់ទេគេស្រាប់យើងភ្លេចអាហ្នឹងមួយ5ដុល្លារតទៀតភ្លេចតទៀតវាមិនមែនទៅជា5ដុល្លារទេវាទៅជាច្រើនវិញអញ្ចឹងណាអញ្ចឹងយើងទៅមើលឡើងវិញមិនដឹងថាអូកន្លែងហ្នឹងយើង error អញ្ចឹងយើងត្រូវតែមើលឡើងវិញតើយើងខ្វះអីស្រាប់មើលមិនដឹងថាកន្លែងនេះតទេអត់មានទិន្នន័យណាអាហ្នឹងជាអីអញ្ចឹងយើងដាក់អាហ្នឹងមកវិញមកអញ្ចឹងយើងមកមើលពិនិត្យអានេះសារឡើងវិញគឺតម្លៃវាត្រូវតោះនេះអញ្ចឹងបានតម្លៃនឹងត្រូវហើយគឺយើងធ្វើតទៀតគឺតាក់ទងជាមួយនឹងសំណួរអញ្ចឹងសំណួរបន្តទៀតគឺយើងអីគេយើងមិនត្រូវបូកសរុបណាតែអានេះយើងផ្ទៀងផ្ទាត់ណាសំណួរខគឺអីគេគេរកអីគេចំណាយសរុបអញ្ចឹងចំណាយសរុបវានឹងស្មើអីគេយើងអាចស្មើយើងអាចចុចនេះនេះក៏បានឬក៏ខ្ញុំចុច keyboard ណាខ្ញុំចុច Alt keyboard គឺស្មើនឹង Alt មួយសញ្ញាស្មើណាស្មើនឹង auto sum អញ្ចឹងខ្ញុំឃើញ2200អញ្ចឹងអាពីរនេះវាត្រូវតែផ្ទៀងផ្ទាត់គ្នាណាផ្ទៀងផ្ទាត់មានត្រូវហើយតមកសំណួរងងគេរកអីគេរកអីគេអញ្ចឹងអានេះប្រាក់ចំណេញណាអញ្ចឹងយើងរកថ្លៃដើមឃើញហើយយើងត្រូវតែរកប្រាក់ចំណេញអញ្ចឹងប្រាក់ចំណេញវាស្មើនឹងថ្លៃដើមណាគុណនឹង20%គេប្រាប់ថាយើងយកចំណេញ20%អញ្ចឹងយើងគុណនឹង20ចែកនឹង100ក៏បានឬក៏គុណ20%ហ្មងក៏បានដែរឬក៏យើងដឹងថា20គុណ100ចែកនឹង100វាស្មើនឹង 0.2 អញ្ចឹងដាក់ 0.2 ហ្មងទៅណាអញ្ចឹងយើងដឹងថាអស់ប៉ុណ្ណឹងបន្ទាប់មកចគេឲ្យគេពន្ធសាងសង់ណាអញ្ចឹងចំណេញនេះយើងគិតថា 20% យើងអាចដាក់វងកញ្ចក់ 20% អញ្ចឹងទៅចឹងពន្ធសាងសង់ប្រហែល 10% ចឹងយើងអាចអានេះមកស្មើនឹងពន្ធសាងសង់វាត្រូវស្មើចំណាយសរុបគុណនឹង 10% ខ្ញុំគុណនឹង 0.1 ហ្មងចឹងខ្ញុំឃើញតម្លៃប៉ុណ្ណេះតោះមកឆសំណួរឆគេរកអីគេចំណាយសរុបណាចឹងចំណាយសរុបវាត្រូវស្មើអីគេយើងអាចអូតូសាំមកយើងត្រូវបូកអីគេចំណាយចំណាយសរុបអីគេអានេះខាងលើនេះចំណាយសរុបដែរចំតែចំណាយសរុបថ្លៃដើមណាខណាចឹងអានេះចំណាយសរុបគឺយើងអាចអូតូសាំនេះមកចឹងខ្ញុំចង់បូកនេះថ្លៃដើមបូកប្រាក់ចំណេញបូកពន្ធសាងសង់ចឹងយើងឃើញចំណាយសរុបប៉ុណ្ណេះបន្ទាប់មកយើងអីគេចគឺអីគេចំណាយផ្សេងផ្សេងចំណាយផ្សេងផ្សេងគេគិតទៅលើអីគេទៅលើអ្វីដែលយើងគិតទៅវាមិនបានគ្រប់ជ្រុងជ្រោយណាព្រោះយើងប៉ាន់ស្មានតម្លៃវាមិនអាចលើកទៅអស់ទេវាមានអាកប៉ិចកប៉ុកទៀតតនេះអញ្ចឹងយើងលើកអត់អស់គឺនៅក្នុងហ្នឹងតែបើនៅក្នុងណមយើងឃើញមានហើយនៅក្នុងណមពីអាខ្ញុំឲ្យធ្វើហ្នឹងគឺវាមានអីគេសម្ភារៈក៏មានសម្ភារៈផ្សេងផ្សេងគេបូកបញ្ចូលហ្នឹងណាការងារខ្លះវាមានសម្ភារៈផ្សេងផ្សេងហើយនឹងមួយទៀតគ្រឿងចក្រក៏មានគ្រឿងចក្រផ្សេងផ្សេងដែរតែយើងគិតអត់អស់ណាអញ្ចឹងគេអាចដាក់នៅក្នុងហ្នឹងក៏បានឬក៏មួយទៀតយើងអាចគុណសរុបក៏បានដែរអញ្ចឹងយើងឃើញទឹកលុយឃើញប៉ុណ្ណឹងយើងគុណនឹងប៉ុន្មានគុណនឹង 0.02 គេយក 2% ណាឲ្យ 2% អញ្ចឹងវាឃើញប៉ុណ្ណេះអញ្ចឹងបានចម្លើយចុងក្រោយគឺឈហ្នឹងគឺចំណាយសរុបក្នុងការដេញថ្លៃណាអញ្ចឹងរៀនវាយកុំព្យូទ័រឲ្យលឿនអញ្ចឹងទៅកុំឲ្យស៊ីម៉ោងយើងណាអញ្ចឹងអានេះគឺយើងអាចស្មើអីគេអូតូសាំនេះណាយើងបូកតែចំណាយសរុបបូកចំណាយផ្សេងផ្សេងទេក្រុមនោះណាបូកដល់ណាហើយអញ្ចឹងឃើញលុយសាងសង់គឺ 5000 ជាងអញ្ចឹងវាខុសពីចម្លើយហើយសួរមូលហេតុថាខ្ញុំខុសអីគាត់អត់ទេគាត់អាចស្មើណាគាត់ស្មើនេះបូកមួយនេះហើយគាត់បូកមួយហ្នឹងថ្លៃដើមមួយតង់ទៀតហើយគាត់ enter គាត់ឃើញតម្លៃប៉ុណ្ណាអញ្ចឹងយើងអត់មានទេណាឬក៏យើងចង់បូកពីរហ្នឹងក៏បានឬក៏មួយទៀតយើងបូកអីគេយើងបូកអាក្បួនលៀងលំលំអត់ចេះនេះអញ្ចឹងយកចំណាយផ្សេងផ្សេងបូកហ្នឹងពន្ធសាងសង់បូកនឹងចំណាយប្រាក់ចំណេញហើយបូកនឹងថ្លៃដើមតោះនេះអញ្ចឹងវាត្រូវបានបូក4តង់តោះមកយើង enter អញ្ចឹងយើងឃើញ 2917 អញ្ចឹងយើង select ពីរនេះមកទៀងទាត់អត់បាទទៀងទាត់មានតែត្រូវហើយស្រាប់អានេះអត់មានកន្លែងណាទៀងទាត់អត់ដឹងទេណាអញ្ចឹងយើងបានដល់ត្រឹមហ្នឹងហើយយើងចូលសំណួរទី2គឺខ្ញុំឲ្យសង់យ៉ាក្រាមអញ្ចឹងសង់យ៉ាក្រាមយើងសង់យ៉ាក្រាមអីគេយើងអាចដាក់ប៉ុណ្ណឹងឬក៏យើងអាចយកមួយគេទៅថា 3000 ទៅចាំគេតទៅព្រោះធម្មតាយើងលើកតម្លៃទៅភ្លាមអាចគេអូខេហ្មងទេបើយើងធ្វើការងារទោះជាការងារក្រុមហ៊ុនធំធំក៏ដោយក៏គេត្រូវការមានការអីគេវាតម្លៃដែរបើក្រុមហ៊ុនធំធំគេហៅយើងទៅប្រជុំទៅអញ្ចឹងគឺយើងត្រូវមាន quote មានអីសម្រាប់ដាក់គេឯងអញ្ចឹងនៅពេលដែល quote ហ្នឹងគេនឹង select មើល quote របស់យើងហើយណាធូរថ្លៃគេមើលហ្នឹងហើយគេមិនដែលយកថ្លៃទេណាអញ្ចឹងគេអាចមើលអញ្ចឹងបើយើងធូរថ្លៃយើងធូរថ្លៃគឺធូរថ្លៃវាមិនខុសគ្នាច្រើនហើយបើសិនជាការងារហ្នឹងយើងធ្លាប់ធ្វើមួយគ្នាគេដឹងពីអីគេទឹកដៃឬអីរបស់យើងអញ្ចឹងតម្លៃខុសគ្នាតិចតួចគេនៅតែយកយើងដដែលទេតែបើតម្លៃខុសគ្នាខ្លាំងពេកចំការងារដូចគ្នាឲ្យប្លង់ទៅដូចគ្នាខ្ញុំបរៀនណាឲ្យប្លង់ដូចគ្នានិយាយប្រាប់ដូចគ្នាស្រាប់តែតម្លៃមួយយើងឃើញ 3000 ស្រាប់តែគេឃើញ 2500 ឬក៏ 2000 អញ្ចឹងគេប្រកាសជាពិចារណាយកអា 2500 ឬក៏ 2000 ហើយគេអត់ពិចារណាយកយើងទេតែបើយើងលើក 3000 អាអ្នកថ្មី 2800 អត្ថភាពយើងមុនបាត់ហើយតោះនេះតែស្រាប់តែគេយើង 3000 គេ 2500 ឬក៏ 2000 អត្ថភាពយើងហើយវាមិនមែនខានទេការគេលើកនឹងគេលើកអីគេជួនកាលគេអាចលើកក្រុមហ៊ុនគេទៅថ្មីថ្មីអាចភ្លេច error ឡើងណាក៏យើងអត់ដឹងដែរឬក៏មិនអញ្ចឹងណា អាហ្នឹងទៅតាមហ្នឹងអញ្ចឹងសង់យ៉ាក្រាមអញ្ចឹងសង់យ៉ាក្រាមយើងគិតជាភាគរយដើម្បីសង់បានយើងអាចស្មើស្មើអីបាទអញ្ចឹងយើងអាចចែកតម្លៃគេប្រាប់ថាសំយ៉ាក្រាមហ្នឹងគិតជាសរុបថ្លៃដើមណាអញ្ចឹងយើងចែកមកអញ្ចឹង material ចែកឲ្យចំណាយសរុបនេះអញ្ចឹងដោយសារតែអានេះខ្ញុំត្រូវការចែកជាមួយនឹងចំណាយសរុបទាំងអស់រូបមន្តអញ្ចឹងខ្ញុំចងចុច F4 ម្ដងណាឲ្យដុល្លារនៅមុខអក្សរនិងលេខអញ្ចឹងខ្ញុំ enter តមកខ្ញុំទាញរូបមន្តមកខ្ញុំបានអញ្ចឹងបន្តមកវាចង់ខ្ញុំចង់ឲ្យវាចេញជាភាគរយខ្ញុំគ្រាន់តែចុចចេះមកតមកខ្ញុំចង់ឲ្យចេញក្បៀសខ្ញុំថែមនេះមកចង់បានក្រោយវា1ខ្ទង់ឬ2ខ្ទង់សេរីចេះមកណាថ្លៃដើមនេះយើងយកថ្លៃដើមយកមកចែកគិតជាភាគរយតោះនេះអញ្ចឹងយើងបានភាគរយហ្នឹងហើយអញ្ចឹងភាគរយហ្នឹងយកធ្វើអីគេទៀតអញ្ចឹងយើងអាចចេញជាមួយទៀតខ្ញុំឲ្យមានជាភាគរយគេចំណាយអញ្ចឹងភាគរយចំណាយឡើយហ្នឹងគឺយើងយកធៀបជាមួយនឹងតម្លៃសរុបវិញតម្លៃយើងដេញថ្លៃណាអញ្ចឹងយើងត្រូវយកភាគរយនេះគុណមកនេះអញ្ចឹងឲ្យយើងដឹងថានៅក្នុងការងារដោយសារយើងឃើញមិញខ្ញុំអត់បានចងណាអញ្ចឹងនៅពេលយើងទាញរូបមន្តទៅឃើញត្រេហ៎អញ្ចឹងខ្ញុំចង់ឲ្យវាចងចែកតែជាមួយនឹងអានេះដោយសារតែយើងអត់ចងវារត់ទាំងពីរយើងឃើញទេអញ្ចឹងខ្ញុំចង់ឲ្យវាចងហ្វិចអានេះជាប់ខ្ញុំគ្រាន់តែអីគេចុច F4 នៅលើអាពណ៌ក្រហមណានេះมันចុចលើអាខៀវណាបាទបន្ទាប់មកយើងគ្រាន់តែអូសវាមកអញ្ចឹងវាចេញចម្លើយដែលយើងចង់បានហើយអញ្ចឹងយ៉ាក្រាមមុននេះខ្ញុំចង់សង់វាអញ្ចឹងខ្ញុំសង់យ៉ាក្រាមនឹងហើយសិនចាំខ្ញុំបញ្យល់ថែមអញ្ចឹងខ្ញុំចង់គូស border វាមួយមកណាតោះខ្ញុំចង់សង់យ៉ាក្រាមស្រួលទេគ្រាន់តែចុច insert តោះមកយើងចង់សង់យ៉ាក្រាមរូបម៉េចយើងយកមកអញ្ចឹងខ្ញុំយកអានេះ style នេះចុះដោយសារយើងចុចទៅយើងឃើញមានតន័យអត់អត់មានបាទដោយសារមិញយើងអត់បាន select ណាអញ្ចឹងលុបចោលវិញតោះមកខ្ញុំចង់បានសង់យ៉ាក្រាមនេះតាក់ទងមកនេះសង់យ៉ាក្រាមណាអញ្ចឹងខ្ញុំ select ឡើងហ្នឹងខ្ញុំ insert ខ្ញុំយកយ៉ាក្រាមមកអញ្ចឹងបន្ទាប់ពីខ្ញុំយកហើយខ្ញុំអាចធ្វើការអីគេសេរីឲ្យស្អាតតនេះខ្ញុំហើយអានេះចេញឲ្យឃើញធំបន្តិចអញ្ចឹងយើងអាចសេរីអញ្ចឹងអាលេខនេះអក្សរនេះខ្ញុំចង់ឲ្យវាបានទៅជា MLE អញ្ចឹងតោះខ្ញុំ select កន្លែងហ្នឹងហើយខ្ញុំ right click ខ្ញុំយកពាក្យថា select data អញ្ចឹង select data កន្លែងនេះ edit នេះអញ្ចឹងអានេះកន្លែង tick ហ្នឹង1 2 3អញ្ចឹងខ្ញុំអត់ចង់បាន1 2 3ខ្ញុំ edit វិញវាទៅខ្ញុំ select យកកន្លែងនេះបាទខ្ញុំទៅនេះ select នេះខ្ញុំចង់បាន MLE ណាតោះមកខ្ញុំ OK មកចានេះវាលោតទៅជា MLE អញ្ចឹងខ្ញុំ OK មកវាទៅជា material labor equipment តោះនេះតោះមកយើងចង់បានទៅជាអីគេអឺ select ឡើងសសរហ្នឹងដើម្បីចង់បង្ហាញវាទៅអីគេភាគរយនៅលើហ្នឹងអញ្ចឹង select លើសសរ add label មកណាអញ្ចឹងខ្ញុំបានភាគរយនៅលើនេះតោះនេះបាទដូរពណ៌យើងអាចដូរនៅក្នុងហ្នឹងទៅយើងចង់បានហើយបន្តមកអានេះ font នេះអត់ស្អាតខ្ញុំចង់ដូរ font ខ្ញុំដូរទៅជាខ្មែរបាត់ដបងអីចឹងទៅតាមយើងណាយើងគិតថាណាយើងអាចមូលឡាយក៏បានអញ្ចឹងដោយសារ font អត់មានវាលោតឲ្យអត់នេះណាអញ្ចឹងខ្ញុំសេរីអានេះមកវារៀងមូលស្អាតចឹងណាតោះមកខ្ញុំចង់ដូរពណ៌ដូរទៅអក្សរយើងចង់ដូរពណ៌អីដូរពណ៌យើងនេះមកនេះ fill color វាមកចង់បានពណ៌អីណា select មកតាមចិត្តយើងចង់បានណាបាទដោយសារតិន័យនេះវាតែមួយបើសិនជាតិន័យយើង select ផ្សេងផ្សេងគ្នាវាចេញនេះហើយយើងសង់កសលូត្រាតែមានធៀបបើយើងចង់ដូរអញ្ចឹងអញ្ចឹងលូត្រាតែយើង select អីគេតម្លៃលុយមួយទៀតតនេះហើយខ្ញុំសួរថាបើតសយើងចង់ដូរពណ៌មួយមួយយកមកធ្វើអីយើងអាច select មួយហ្នឹងក៏បានដែរនេះ select តែមួយនេះហើយយើងដូរនេះយើងដូរចង់ឲ្យដូរតែឯងក៏បានដែរតែខ្ញុំសួរថាបានប្រយោជន៍អីយើងចង់ដូរអញ្ចឹងព្រោះតសវាអត់មានអីគេវាអត់មានប្រភេទផ្សេងទេបើសិនជាយើងសង់យ៉ាក្រាមហ្នឹងវាមានអីគេមួយធៀបនឹងភាគរយនិងមួយទៀតធៀបនឹងលុយអញ្ចឹងយើងដូរវាទៅពណ៌ផ្សេងគ្នាទៅអញ្ចឹងនៅក្នុងអានេះក៏គេមានដែរនេះនេះអាឆាតគេនេះនេះយើងឃើញមានពណ៌មួយអាពណ៌សនេះហ៎អញ្ចឹងណាតែបើយើងចង់ដូរក៏បានដែរ select លើអាហ្នឹងតែមួយមកតោះនេះបើយើងចុចម្ដងវា select 3អញ្ចឹងដល់ត្រឹមហ្នឹងអញ្ចឹងសួរថាយ៉ាក្រាមហ្នឹងគេសង់ដើម្បីអីសង់លេង បាទអញ្ចឹងគេចង់ដឹងថាភាគរយដែលយើងលើកប៉ាន់ស្មានតម្លៃហ្នឹងវាត្រឹមត្រូវអត់អញ្ចឹងឧទាហរណ៍ថាពេលខ្លះស្រាប់តែយើងលើកស្រាប់ឃើញអីគេសម្ភារៈឡើង70 80%ស្អីឡើង90%ពលកម្ម10%អញ្ចឹងមានន័យថាវាអត់ត្រូវទេអញ្ចឹងជាធម្មតាដល់ពេលយើងលើកគម្រោងវាច្រើនសម្ភារៈវាអាចនៅក្នុងចន្លោះពី50%ជាង55%ទៅដល់70%ណាអញ្ចឹងវាអាចនៅក្នុងល្បាក់ចន្លោះហ្នឹងបើឡើងដល់75ចិត្តអីវាដូចជាមិនងាយទេអញ្ចឹងណាអញ្ចឹងវានៅក្នុងល្បាក់ហ្នឹងឲ្យតែខ្ទង់60ជាងទៅ65ហ្នឹងគឺវាប្រហែលហើយតមកពលកម្មវាចន្លោះពី25ទៅដល់40ឬក៏45អីចឹងទៅគ្រាន់តែអាហ្នឹងវាមិនងាយទេបើយើងប្រើពលកម្មច្រើនវាមិនបើយើងគ្រប់គ្រងបានល្អយើងខាតច្រើនតែបើពលកម្មយើងត្រឹមតិចវាអាចលំបាកនិយាយទៅក្រោម40%គឺល្អអញ្ចឹងនៅពេលដែលយើងបូកហ្នឹងគឺពលកម្មគឺយើងបូក2ណាបូកជាមួយនឹងពលកម្មជាមួយនឹងគ្រឿងចក្រឬក៏ម៉ាស៊ីនតោះណាអញ្ចឹងនៅពេលដែលយើងទៅលើក quote ឬក៏ដេញថ្លៃគេគេប្រកាសជាថាឥឡូវតម្លៃនេះ3000ណាតម្លៃខ្ញុំធ្វើឲ្យគឺ2900នេះខ្ញុំថាដេញថ្លៃពីគេ3000តែស្រាប់តែម្ចាស់ផ្ទះគេថាក្នុងការងារកប៉ិចកប៉ុកចឹងឲ្យស្គាល់គ្នាពូលឿនឯងអីសង្ហាអីចឹងណាមកនេះចឹងទៅស្គាល់គ្នាចឹងគិតតែនេះបានហើយឯងគ្នាឯងណាចឹងយើងមិនត្រូវថាហ្មងឥឡូវគាត់តឲ្យ2800ឬក៏2500យើងប្រកាសជាធ្វើអត់បានទេត្រូវទេ2500យើងដឹងហើយថ្លៃដើមដែលយើងធ្វើគឺអស់2200បាត់ហើយហ្នឹងទាំងបងពុនទាំងអីផ្សេងផ្សេងវាចូលនេះបាត់ហើយវាមិនចូលខ្យល់បាទអញ្ចឹងវាអត់មានចំណេញទេអញ្ចឹងយើងថាអត់បានទេឥឡូវខ្ញុំចោលឲ្យបានត្រឹម2900ដល់គាត់តខ្លាំងពេកថាឥឡូវ2800បាទចាស់តែគាត់ថាឥឡូវ2800ធ្វើហ្មងយើងស្គាល់គ្នាអញ្ចឹងណាពួកម៉ាក់ប៉ាណៃនេះពួកម៉ាក់អីហ្នឹងឥឡូវ2800យើងធ្វើអត់យើងប្រកាសទីថាយើងយើងយើងចង់និយាយថាយើងលើកតម្លៃប៉ុណ្ណឹងយើងត្រូវការតែគិតទៀតទេយើងអត់គិតទេព្រោះអីយើងដឹងអស់ហើយហ្នឹងខ្លាចតែយើងអត់លើកតាយើងអត់លើកយើងអត់ដឹងវាអស់ប៉ុន្មានទេអ្នកផ្សេងអ្នកលើកឧទាហរណ៍ខ្ញុំអ្នកលើកខ្ញុំឲ្យម្នាក់នេះគាត់ទៅជួបអញ្ចឹងគាត់ប្រកាសជាអត់ហ៊ានអាកាត់ទេថាយកអត់2800ប៉ុន្តែបើខ្ញុំអ្នកលើកខ្ញុំដឹងហើយថាខ្ញុំចំណេញ440តម្លៃប៉ុណ្ណឹងណាអញ្ចឹងបើខ្ញុំដកប៉ុន្មានយក2800ចុះណាអញ្ចឹងខ្ញុំស្មើនឹង2900នេះដកឲ្យប៉ុណ្ណេះអញ្ចឹងមានន័យថាខ្ញុំត្រូវខាតប៉ុន្មាន117អញ្ចឹងខ្ញុំអាចយក440ដក117ខ្ញុំដឹងថានៅខ្ញុំនៅចំណេញ322តោះនេះអញ្ចឹងសួរ322ការងារនឹងធ្វើប្រមាណអញ្ចឹងយើងនៅសល់អីគេរយៈពេលមួយទៀតតោះនេះប៉ុន្តែក៏យើងអាចអីគេបូកលក្ខណៈត្រួសត្រាសណាអញ្ចឹងខ្ញុំសូកន្លែងនេះវិញខ្ញុំបញ្ចប់កន្លែងនេះមួយសិនអញ្ចឹងខ្ញុំអាចត្រួសត្រាសកន្លែងនេះអញ្ចឹងដឹងថាសង់ឥដ្ឋប្រហែល5ថ្ងៃអញ្ចឹងយើងបូកថ្ងៃត្រួសត្រាសណាការងារបូក3ថ្ងៃអញ្ចឹង5បូក3ប្រហែល8 8លាបក្នុង2ថ្ងៃទៅជាប្រហែល10លាបក្រៅអស់បូកក្រៅ5ថ្ងៃ15ថ្ងៃលាបថ្នាំក្រៅ2ថ្ងៃទៀតវាសរុបទាំងអស់17ថ្ងៃខ្ញុំនិយាយតែការងារហ្នឹងធ្វើតតតរហូតណាតែដល់ពេលយើងធ្វើចាក់ស្ដែងយើងអាចរំកិលមួយថ្ងៃ2ថ្ងៃលួចតាមនឹងចាក់ស្ដែងហើយតោះនេះអញ្ចឹងគិតថាប៉ុណ្ណឹងគឺ7 10ថ្ងៃអញ្ចឹងសួរថា7 10ថ្ងៃចំណេញ300យកបានអត់ការងារតិចប៉ុណ្ណឹងតោះនេះអញ្ចឹងយើងប្រកាសជាអីប៉ុណ្ណឹងការងារតិចតួចអញ្ចឹងធ្វើតែកន្លះខែអញ្ចឹងយើងត្រូវតែយកទៅណាតែបើយើងធ្វើការឲ្យគេសួរថា300ហ្នឹងយើងធ្វើគេប៉ុន្មានយើងរៀនចប់ហើយជា200 250បើអ្នកចេះគាត់អាចទាបានដល់300ណាតែដល់អាចយើងមានបទពិសោធន៍តែខ្លះ250មិនបានទៀតបាន200 200មធ្យមឯងងុំអ្នកខ្លះអត់បានទៀតតែ150ក៏ខ្ញុំធ្វើដែរអត់លុយអីអញ្ចឹងណាអញ្ចឹងវាទៅជាទៅជាអីគេវិញ